ព័ត៌មានជាតិជាបន្តសម្តេចតេជោហ៊ុនសែននិវត្តន៍មកកម្ពុជាវិញបន្ទាប់ពីអញ្ជើញទៅចូលរួមការបើកពិព័រណ៍អាស៊ានចិនលើកទី11នៅទីក្រុងណាននីងសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបាននិវត្តន៍មកដល់កម្ពុជាវិញហើយបន្ទាប់ពីបានដឹកនាំប្រតិភូទៅចូលរួមពិព័រណ៍អាស៊ានចិនលើកទី11និងកិច្ចប្រជុំកម្ពុជាស្ដីពីធុរកិច្ចនិងវិនិយោគអាស៊ានចិនដែលប្រព្រឹត្តទៅនៅទីក្រុងណាននីងខេត្តខ្វាងស៊ីនៃសាធារណរដ្ឋប្រជានិមិត្តចិនអាដាមកៅកំហួនរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីបានឲ្យដឹងថាក្នុងការតាំងពិព័រណ៍អាស៊ានចិននេះមានគោលបំណងសំខាន់គឺការជំរុញការកសាងតំបន់ទីផ្សារសេរីរវាងអាស៊ានចិនដើម្បីផ្តល់ឱកាសរួមគ្នាសម្រាប់កិច្ចសហប្រតិបត្តិការនិងអភិវឌ្ឍនៃបណ្ដាប្រទេសអាស៊ាននិងចិនផងដែរការតាំងពិព័រណ៍អាស៊ានចិននេះត្រូវបានរៀបចំឡើងជារៀងរាល់ឆ្នាំតាំងពីឆ្នាំ2004ដែលនៅក្នុងនោះសម្តេចដែលចូលនាយករដ្ឋមន្ត្រីបានអញ្ជើញចូលរួមដោយផ្ទាល់ចំនួន8លើករួមទាំងលើកនេះផងដែរដោយបានឆ្លុះបញ្ចាំងអំពីឆន្ទៈរបស់សម្ដេចក៏ដូចជាការគ្រប់គ្រងដល់ការតាំងពិព័រណ៍អាស៊ានចិនដើម្បីជំរុញធ្វើយ៉ាងណាឲ្យការងារនេះឈានដល់ការពង្រឹងភាពជាដៃគូយុទ្ធសាស្ត្ររវាងអាស៊ាននិងចិនដើម្បីកំណើនសេដ្ឋកិច្ចអាស៊ានក៏ដូចជាការកសាងសមាគមសេដ្ឋកិច្ចអាស៊ានឲ្យទទួលបានជោគជ័យនៅឆ្នាំ2015ខាងមុខនេះអាដាមបានឲ្យដឹងថាសម្រាប់ប្រទេសចិនឥឡូវនេះវិនិយោគប្រទេសចិនគឺមានទំហំទឹកប្រាក់ចំនួន500,000 លានដុល្លារអាមេរិកហើយក្រុមហ៊ុនទេសចររបស់ចិនមានទេសចរជាង5,000,000នាក់ដូច្នេះអាស៊ានក៏នឹងអាចទាក់ទាញភ្ញៀវទេសចរពីចិនមកឲ្យមកកាន់បណ្ដាប្រទេសអាស៊ានផងដែរក្នុងការបើកពិព័រណ៍អាស៊ានចិននេះប្រទេសចិនក៏បានសង្កត់ទៅលើបញ្ហាសំខាន់ចំនួន6ចំណុចទី1ការខិតខំប្រឹងប្រែងការងាររួមជាមួយគ្នាដើម្បីធ្វើយ៉ាងណាការកសាងជំនឿទំនុកចិត្តផ្នែកនយោបាយទី2ធ្វើឲ្យប្រសើរជាបន្តទៀតក្នុងជំរុញពាណិជ្ជកម្មនិងវិនិយោគរវាងអាស៊ានចិនទី3គឺការពង្រឹងការតភ្ជាប់រវាងអាស៊ានចិនទី4ការជំរុញកិច្ចសហប្រចាកិច្ចសហការលើវិនិច្ឆ័យលើវិស័យសមុទ្រទី5ការជំរុញកិច្ចសហការតំបន់ទន្លេមេគង្គទី6ការលើកដំកើងទំនាក់ទំនងរវាងប្រជាជននិងប្រជាជនហើយនៅក្នុងឆ្នាំនេះចិនក៏បានផ្តល់អាហារូបករណ៍ចំនួន15,000 នាក់ដល់បណ្ដាប្រទេសអាស៊ានហើយឆ្នាំនេះអាស៊ាននឹងក៏ចិនក៏បានចាត់ទុកថាជាឆ្នាំនៃការផ្លាស់ប្តូរវប្បធម៌អាស៊ានចិនក្នុងសន្និសីទកាសែតនោះអាដាមកៅកំហួនបានឲ្យដឹងថានៅក្នុងជំនួបជាមួយអាដាមសាំងកៅលីឧបនាយករដ្ឋមន្ត្រីទី1ចិនសម្ដេចតេជោក៏បានស្នើឲ្យចិនគាំទ្រផ្ដល់អនុទានសម្រាប់ការកសាងឃ្លាំងស្រូវនៅព្រះរាជាណាចក្រកម្ពុជាដែលជាគោលដៅសំខាន់របស់ប្រទេសកម្ពុជានិងស្នើឲ្យភាគីចិនបង្កើនការនាំចូលផលិតកសិផលពីប្រទេសកម្ពុជាដូចជាអង្ករសណ្ដែកសៀងពោតកៅស៊ូលាក់ដោយមិនកំណត់ចំនួនកូតានិងមិនចាំបាច់បង់ពន្ធគយជាការឆ្លើយតបអាដាមឧបនាយករដ្ឋមន្ត្រីទី1ចិនបានសម្ដែងនូវការរីករាយនឹងធ្វើយ៉ាងណានាំកសិផលពីប្រទេសកម្ពុជាឲ្យមានការកើនឡើងនឹងឯកភាពលើបញ្ជីគម្រោងសម្រាប់ប្រើប្រាស់ថវិកា700,000,000 យន ដែលជាជំនួយឥតសំណងនឹង200,000,000 យន ជាកម្ចីគ្មានការប្រាក់អាដាមបានបញ្ជាក់ថាចំពោះកិច្ចសហក
ការពាណិជ្ជកម្មរវាងខេត្តខ្វាងស៊ីនិងកម្ពុជាគឺមានការកើនឡើងដែលពីមុនបានត្រឹមតែ20លានដុល្លារអាមេរិកនៅក្នុងមួយឆ្នាំឥឡូវកើនជាង 60% សម្ដេចតេជោបានស្នើធ្វើយ៉ាងណាឲ្យទំហំពាណិជ្ជកម្មរវាងប្រទេសកម្ពុជានិងខេត្តខ្វាងស៊ីកើនឡើងដល់20លានចាសំតោង200លានដុល្លារអាមេរិកនៅឆ្នាំ2017អភិបាលខេត្តខ្វាងស៊ីបានលើកឡើងផងដែរថាអាដាមតែងតែជំរុញអ្នកវិនិយោគមកបណ្ដាក់ទុនរកស៊ីនៅកម្ពុជាពិសេសលើវិស័យកសិកម្មហើយកន្លងមកខេត្តខ្វាងស៊ីក៏បានផ្ដល់អាហារូបករណ៍ដល់និស្សិតកម្ពុជាក្នុងឆ្នាំនេះដែរខេត្តខ្វាងស៊ីក៏បានបញ្ជូននិស្សិតអាហារូបករណ៍ជាង100នាក់មកកម្ពុជាផងដែរនៅក្នុងចំនួននេះផងដែរអភិបាលខេត្តខ្វាងស៊ីបានផ្ដល់គ្រឿងចក្រកសិកម្មចំនួនចាំសំតោះមួយចំនួនដល់សម្ដេចនាយករដ្ឋមន្ត្រីដែលតែងតែគ្រប់គ្រងដល់ការតាំងពិព័រណ៍អាស៊ានចិនខ្លែងបើការតាំងពិព័រណ៍នោះដែរសម្ដេចតេជោនាយករដ្ឋមន្ត្រីបានសង្កត់ទៅលើចំណុចសំខាន់មួយចំនួនដែលត្រូវបានចាត់ទុកថាជាកិច្ចសហប្រតិបត្តិការអាស៊ានចិននេះមានកំណើនកើនឡើងយ៉ាងឆាប់រហ័សជាពិសេសក្រោយការបង្កើនតំបន់ទីផ្សារសេរីអាស៊ានចិនក្នុងឆ្នាំ2010សម្ដេចតេជោចាត់ទុកថាការតាំងពិព័រណ៍អាស៊ានចិនជាការចូលរួមចំណែកយ៉ាងសំខាន់ក្នុងការអនុវត្តនៅក្នុងតំបន់ទីផ្សារសេរីអាស៊ានចិនហើយសម្ដេចក៏ចាត់ទុកផងដែរថាទីតាំងការតាំងពិព័រណ៍អាស៊ានចិននេះផ្ដល់ឱកាសដ៏ល្អបំផុតសម្រាប់ទំនាក់ទំនងរវាងមេដឹកនាំអាស៊ានក៏ដូចជាមេដឹកនាំធុរកិច្ចនៃបណ្ដាប្រទេសអាស៊ានចិនដើម្បីពិភាក្សាផ្លាស់ប្ដូរយោបល់គ្នាស្វែងរកកន្លឹះសម្ដៅធ្វើយ៉ាងណាបង្កើនវិនិយោគនិងពាណិជ្ជកម្មជាមួយគ្នារវាងចិននិងអាស៊ានម្យ៉ាងវិញទៀតសម្ដេចក៏ចាត់ទុកថាការតាមពិព័រណ៍នេះផ្ដល់ជាយន្តការមួយសំខាន់ក្នុងការជំរុញនិងលើកតម្កើងទំនាក់ទំនងទាំងទ្វេភាគីលើគ្រប់វិស័យហើយឆ្នាំនេះកម្ពុជាមានប្រមាណ8ក្រុមហ៊ុនដែលបានចុះបញ្ជីក្នុងការតាំងពិព័រណ៍អាស៊ានចិនដែលពីមួយឆ្នាំទៅមួយឆ្នាំគឺមានការកើនឡើងចាទស្សនិកជនជាទីមេត្រីនេះគឺជាសារព័ត៌មានដែលសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនបាននិវត្តន៍មកប្រទេសកម្ពុជាវិញបន្ទាប់ពីការអញ្ជើញចូលរួមការបើកពិព័រណ៍អាស៊ានចិនលើកទី11នៅក្នុងទីក្រុងណាន់នីងនៃប្រទេសចិនផងដែរចា៎បាទ